វ៉ាន់ជំនោម្ចាស់បទ Don't Lie to Me ចេញមកសុំទោសនិងសាងភាពស្អាតស្អំនៅទង្វើមិនគប្បីចំពោះឧកញ៉ាព្រាបសុវត្ថិនិងសុវត្ថិមុនីនាគដោយមើលឃើញពីកំហុសឆ្គងរបស់ខ្លួនលោកវ៉ាន់ជំនោម្ចាស់បទ Don't Lie to Me បានចេញមកសុំទោសជាសាធារណៈនៅទង្វើមិនគប្បីរបស់ខ្លួនចំពោះឧកញ៉ាព្រាបសុវត្ថិនិងតារាចម្រៀងសុវត្ថិមុនីនាគហៅអែនចនកាលពីថ្មីៗនេះលោកវ៉ាន់ជំនោបានរៀបរាប់ថាលិខិតសុំទោសទៅកាន់លោកសុវត្ថិមុនីនាគហៅអែនចននិងឧកញ៉ាព្រាបសុវត្ថិនិងក្រុមគ្រួសារនៅថ្ងៃទី13ដល់ទី15វិច្ឆិកាកន្លងមកនេះខ្ញុំបាទបានធ្វើការចែករំលែក share comment បង្ហោះនៅលើបណ្ដាញ Facebook និង YouTube ដោយបានប្រើពាក្យប្រៀបធៀបនិងបង្អាប់ប្រមាថមើលងាយនិងអះអាងបំភ្លឺទៅដល់ឧកញ៉ានិងក្រុមគ្រួសារយ៉ាងពិតប្រាកដមែនតាមរយៈសកម្មភាពនិងទង្វើទាំងអស់នេះហើយដែលជាហេតុផលធ្វើឲ្យប៉ះពាល់ធ្ងន់ធ្ងរដល់កិត្តិយសនិងសេចក្តីថ្លៃថ្នូរនិងមុខរបរការងាររបស់សុវត្ថិមុនីនាគនិងលោកឧកញ៉ានិងក្រុមគ្រួសារលោកឧកញ៉ានិងក្រុមគ្រួសារជាទីគោរពខ្ញុំបាទពិតជាសោកស្ដាយនៅទង្វើដែលខ្ញុំបានធ្វើចំពោះសកម្មភាពទាំងអស់និងទង្វើរបស់ខ្ញុំដែលបានប្រព្រឹត្តនៅថ្ងៃទី13ដល់ទី15ខែវិច្ឆិកាកន្លងមកនេះដោយសារតែខ្ញុំបាទមានការយល់ច្រឡំនិងមិនបានគិតគូរពិចារណាឲ្យបានវែងឆ្ងាយចំពោះទង្វើរបស់ខ្លួនដូច្នេះដើម្បីផ្ដល់នូវភាពយុត្តិធម៌និងភាពស្អាតស្អំជូនទៅកាន់លោកអែនចននិងឧកញ៉ាព្រាបសុវត្ថិនិងក្រុមគ្រួសារវិញខ្ញុំបាទសូមទទួលស្គាល់នៅកំហុសរបស់ខ្លួនទាំងស្រុងនិងសូមសន្យាថាឈប់ធ្វើទង្វើមិនគប្បីដែលធ្វើឲ្យប៉ះពាល់ដល់លោកឧកញ៉ានិងក្រុមគ្រួសារទៀតហើយចាប់ពីពេលនេះតទៅជាមួយគ្នានេះផងដែរលោកវ៉ាន់ជំនោថែមទាំងបានសន្យាខ្ញុំបាទនឹងលុបចោលរាល់សកម្មភាពដែលខ្ញុំបានធ្វើការចែករំលែកសរសេរ comment បង្ហោះនៅលើបណ្ដាញទំព័រ Facebook ចាប់ពីពេលនេះតទៅហើយថែមទាំងធ្វើការសុំទោសជាសាធារណៈតាមរយៈវីដេអូទន្ទឹមនឹងនេះខ្ញុំបាទសូមផ្ដាំផ្ញើទៅកាន់សាធារណជនទាំងអស់សូមកុំធ្វើទង្វើដូចខ្ញុំបាទឲ្យសោះហើយសូមធ្វើការបញ្ចេញមតិយោបល់ត្រឹមសិទ្ធិរបស់ខ្លួនបានហើយនិងមិនត្រូវធ្វើឲ្យប៉ះពាល់ដល់សិទ្ធិរបស់អ្នកដទៃនោះទេសូមលោកសុវត្ថិមុនីនាគនិងឧកញ៉ានិងក្រុមគ្រួសារមេត្តាអធ្យាស្រ័យនិងអភ័យទោសដល់រូបខ្ញុំបាទដោយសេចក្តីអនុគ្រោះគួរបញ្ជាក់ផងដែរបច្ចុប្បន្ននេះមានជនខិលខូចមួយចំនួនតូចបានប្រើប្រាស់បណ្ដាញសង្គម Facebook និង YouTube ដើម្បី comment និងរិះគន់នៅលើរឿងដែលមិនត្រឹមត្រូវដើម្បីតែផលប្រយោជន៍ផ្ទាល់ខ្លួននិងធ្វើឲ្យប៉ះពាល់ដល់សេចក្តីភាពឯកជនរបស់អ្នកដទៃក្នុងនាមជាជនជាខ្មែរសូមមេត្តារិះគន់ដើម្បីស្ថាបនានិងមានក្រមសីលធម៌សុជីវធម៌នៅក្នុងខ្លួនដើម្បីកុំឲ្យមានផលប៉ះពាល់ទៅកាន់សាធារណជនដទៃទៀត។